យើងខ្ញុំមានក្តីរំភើបដែលថ្ងៃទី9ខែសីហាគឺជាថ្ងៃចូលរៀនដំបូងហើយសង្កាត់សាលារៀនអូក្លែនរំពឹងថានឹងវិលត្រឡប់ទៅរកការបង្រៀនពេញម៉ោងដោយផ្ទាល់ឡើងវិញជូនសិស្សនិងក្រុមគ្រួសារទាំងអស់ដែលចង់បានប្រសិនបើលោកអ្នកមានគម្រោងឲ្យកូនលោកអ្នកបន្តការសិក្សានៅឯសាលារបស់ពួកគេតមកពីឆ្នាំមុននោះកន្លែងអង្គុយរៀនរបស់កូនលោកអ្នកត្រូវបានធានារួចរាល់អស់ហើយសម្រាប់ឆ្នាំខាងមុខនេះដើម្បីចាប់ផ្ដើមឆ្នាំសិក្សាលោកអ្នកគ្រាន់តែត្រូវការបំពេញទម្រង់បែបបទប្រចាំឆ្នាំស្ដីពីការវិលត្រឡប់ចូលរៀនវិញនៅខែកក្កដាឬខែសីហានេះនឹងជួយធ្វើយ៉ាងណាឲ្យយើងខ្ញុំមានព័ត៌មានទាន់ពេលទាន់សម័យសម្រាប់ទុកធ្វើការទំនាក់ទំនងជាមួយលោកអ្នកលោកអ្នកអាចបំពេញទម្រង់បែបបទតាមអ៊ីនធឺណិតតាមរយៈកម្មវិធី Aerie Parent Portal នៅគេហទំព័រ parent.ousd.org នៅពេលសាលាបើកប្រសិនបើលោកអ្នកត្រូវការជំនួយបន្ថែមលោកអ្នកអាចទូរស័ព្ទទៅទាក់ទងសាលារបស់កូនលោកអ្នកបានដើម្បីសូមឲ្យគេជួយបំពេញទម្រង់បែបបទតាមអ៊ីនធឺណិតហើយទម្រង់បែបបទជាក្រដាស់គឺមានដាក់ជូននៅឯសាលារបស់កូនលោកអ្នកប្រសិនបើលោកអ្នកត្រូវការឆ្នាំនេះយើងខ្ញុំស្នើសុំព័ត៌មានថ្មីៗមួយចំនួននៅលើទម្រង់បែបបទប្រចាំឆ្នាំស្ដីពីការវិលត្រឡប់ចូលរៀនវិញរួមមានដូចជាប្រាក់ចំណូលប្រចាំខែរបស់ក្រុមគ្រួសារនិងចំនួនសមាជិកនៅក្នុងក្រុមគ្រួសារការប្រមូលព័ត៌មាននេះគឺសំខាន់ណាស់ដើម្បីឲ្យសង្កាត់សាលារៀនអូក្លិនយើងទទួលបាននៅចំនួនទឹកប្រាក់អតិបរមាពីរដ្ឋកាលីហ្វ័រញ៉ាដើម្បីផ្ដល់ជូននៅការអប់រំមួយដែលមានគុណភាពខ្ពស់បំផុតជូនសិស្សានុសិស្សរបស់យើងកិច្ចការនេះពីមុនមកត្រូវបានគេប្រមូលពីទម្រង់ដាច់ដោយឡែកមួយដែលហៅថារូបមន្តផ្ដល់មូលនិធិគ្រប់គ្រងមូលដ្ឋានដែលហៅកាត់ថា LCFF និងឬទម្រង់ផ្ដល់មូលនិធិសាលារៀនជារៀងរាល់ឆ្នាំសង្កាត់សាលារៀនអូក្លិនខាតបង់ប្រកាសរាប់លានដុល្លារពីរដ្ឋនៅពេលដែលយើងពំបានប្រមូលព័ត៌មានដ៏សំខាន់នេះពីក្រុមគ្រួសារទាំងឡាយសូមជួយគ្រប់គ្រងសាលារបស់យើងដោយឆ្លើយសំណួរបន្ថែមទាំងពីរនេះជាថ្មីម្ដងទៀតដើម្បីបំពេញទម្រង់បែបបទប្រចាំឆ្នាំស្ដីពីការវិលត្រឡប់ចូលរៀនវិញនៅក្នុងកម្មវិធី Aerie Parent Portal នោះសូមចូលទៅកាន់គេហទំព័រ parent.ousd.org ប្រសិនបើកូនលោកអ្នកទៅរៀននៅសាលាថ្មីនោះលោកអ្នកនឹងត្រូវការឆ្លងកាត់ដំណើរការចុះឈ្មោះចូលរៀននេះអាចត្រូវធ្វើប្រសិនបើកូនលោកអ្នកចាប់ផ្ដើមចូលរៀនជាលើកដំបូងនៅក្នុងសង្កាត់សាលារៀនអូក្លិនឬប្រសិនបើកូនលោកអ្នកឡើងទៅរៀននៅអនុវិទ្យាល័យឬវិទ្យាល័យការចុះឈ្មោះចូលរៀនគឺមានលក្ខណៈងាយស្រួលទេហើយលោកអ្នកអាចចុះឈ្មោះនៅថ្ងៃនេះក៏បានវាមិនដែលហួសពេលទេក្នុងការចុះឈ្មោះចូលរៀននៅសាលារដ្ឋអូក្លិនហើយយើងមានសហគមន៍សាលារៀនដ៏ល្អល្អនៅទូទាំងទីក្រុងដែលទន្ទឹងរង់ចាំស្វាគមន៍កូនលោកអ្នកហើយយើងខ្ញុំផ្ដល់សិទ្ធជ្រើសរើសការចូលរៀនពីចម្ងាយសម្រាប់ក្រុមគ្រួសារណាដែលចង់បានគឺមានផ្ដល់ជូនតាមរយៈកម្មវិធីសិក្សាឯករាជ្យរបស់យើងនៅឯសាលា Sojourner Truth ចំពោះក្រុមគ្រួសារទាំងឡាយដែលបានដាក់ពាក្យសុំមួយច្បាប់ហើយបានទទួលយកការផ្ដល់ជូនពីសាលារៀនរួចហើយនោះលោកអ្នកពុំចាំបាច់ធ្វើអ្វីទៀតទេប្រសិនបើលោកអ្នកពុំទាន់ដឹងថាសាលាមួយណាដែលកូនរបស់លោកអ្នកត្រូវទៅរៀននោះយើងខ្ញុំអាចជួយលោកអ្នកបានលោកអ្នកមានជម្រើសពីរលោកអ្នកអាចបំពេញពាក្យសុំមួយច្បាប់តាមអ៊ីនធឺណិតនៅគេហទំព័រ ousdapply.schoolmint.net យើងខ្ញុំផ្ដល់សាលាជូនសិស្សជារៀងរាល់សប្តាហ៍ឬលោកអ្នកអាចទាក់ទងមជ្ឈមណ្ឌលស្វាគមន៍សិស្សសាលារបស់យើងខ្ញុំតាមរយៈអ៊ីមែលតាមរយៈសារខ្លីៗជាអក្សរឬតាមរយៈទូរស័ព្ទអ៊ីមែលរបស់ពួកគេគឺ enroll@ousd.org ហើយលេខទូរស័ព្ទគឺ510 879 4600យើងខ្ញុំទន្ទឹងរង់ចាំស្វាគមន៍កូនរបស់លោកអ្នកហើយនិងសិស្សានុសិស្ស
ព្រមទាំងបុគ្គលិកទាំងអស់របស់ពួកយើងក្នុងការវិលត្រឡប់មកសាលារៀនវិញរបស់ពួកយើងនារដូវស្លឹកឈើជ្រុះនេះដែលចាប់ផ្ដើមនៅថ្ងៃទី9ខែសីហា